សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូអុកញ៉ាណឹមវណ្ណៈដែលជាកូនស្រីលោកជុំទាវហ៊ុនស៊ីណាតប្រមានចាត់ការតាមផ្លូវច្បាប់ចំពោះអុកញ៉ាអៀនសៀវមីបើនៅតែបន្តធ្វើរឿងនេះទៀតចាចង់ដឹងថាតើប្រមានរឿងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មានការភញាក់ផ្អើលទាំងយំដោយអង្គញ៉ាណឹមវណ្ណៈបានសរសេរបង្ហោះនៅលើ Facebook តាមគណនីផ្ទាល់ខ្លួនដែលមានខ្លឹមសារទាំងស្រុងថាសារនេះភញាជុនចម្ពោះបុគ្គលឈ្មោះអៀនសៀវមីដែលមានងារជាអង្គញ៉ាហ្នឹងគេដែរកន្លងមកខ្ញុំធ្លាប់បានស្គាល់និងធ្លាប់គិតថាជាមនុស្សដែលអាចរាប់អានបានតែបន្ទាប់ពីបានស្គាល់មួយរយៈកន្លងមកឃើញថា มันអាចបន្តរាប់អានបានទៀតទេហើយក៏មិនចង់មានបញ្ហាអ្វីនឹងគ្នាដែរតែនៅថ្ងៃនេះខ្ញុំបានលើសំឡេងអ្នកនិយាយពីឈ្មោះរបស់ខ្ញុំក្នុងការឡាយលើបណ្ដាញសង្គម Facebook ដូច្នេះសូមបញ្ឈប់ជាបន្ទាន់រាល់ការនិយាយអ្វីទាំងអស់ដែលមានការតាក់ទងនឹងឈ្មោះខ្ញុំចាប់ពីវិនាទីនេះតទៅបើមិនដូច្នេះទេលិខិតផ្លូវច្បាប់ នឹងរងចាំស្វាគមន៍អុកញ៉ាអៀនសៀវមីហើយគួររំលឹកផងដែរថាកាលពីយប់មិញអុកញ៉ាអៀនសៀវមីបានធ្វើការឡាយវីដេអូដើម្បីឆ្លើយតបទៅកាន់លោកជំទាវហ៊ុនស៊ីណានដែលត្រូវជាម្ដាយរបស់អុកញ៉ានឹមវណ្ណៈហើយនៅក្នុងការឡាយវីដេអូនោះអុកញ៉ាអៀនសៀវមីក៏បានលើកឡើងនៅឈ្មោះរបស់អុកញ៉ានឹមវណ្ណៈផងដែរចារឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមតាក់ទងជាមួយនឹង អុកញ៉ាអៀនសៀវមីបានឆ្លើយតបទៅកាន់លោកជំទាវហ៊ុនស៊ីណាតតេតងជាមួយនឹងការរិះគន់នៅក្នុងបណ្ដាញសង្គមយ៉ាងណាមិញបន្ទាប់ពីធ្វើការឡាយឆ្លើយតបជាមួយនឹងលោកជំទាវហ៊ុនស៊ីណាតហើយនោះស្រាប់តែអុកញ៉ាណឹមវណ្ណៈដែលគេស្គាល់ថាគឺជាកូនស្រីបង្កើតរបស់លោកជំទាវហ៊ុនស៊ីណានបានចេញសារទាំងយប់ព្រមមានប្តឹងអុកញ៉ាអៀនសៀវមីបើសិនជាលើក្រោយ ហ៊ានយកឈ្មោះរបស់អុកញ៉ាណឹមវណ្ណៈមកនិយាយទៀននឹងធ្វើការតាមផ្លូវច្បាប់មែនតើហើយចាយើងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងចប់ទៅបែបណាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលាក្តៅក្តៅ ក្រសួងសុខាភិបាលសម្រេចអនុញ្ញាតឲ្យបើកផ្សារអ៊ីអនមួយឡើងវិញចាប់ពីថ្ងៃទី2ខែធ្នូនេះតទៅរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020យោងតាមរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកស្រីយុសម្បត្តិបានបញ្ជាក់ថា រាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបិទដំណើរការផ្សារទំនើបអ៊ីអនមួយជាបណ្ដោះអាសន្ន ក្រោយបានរកឃើញករណីវិជ្ជមានឆ្លងកូវីដ-19ទៅលើស្ត្រីជនជាតិខ្មែរម្នាក់បន្ទាប់ពីរូបគាត់បានទៅផ្សារនេះយ៉ាងណាមិញមកទល់នឹងថ្ងៃនេះដើម្បីជាការផ្ដល់ឱកាសឲ្យអាជីវករទាំងអស់អាចដំណើរការអាជីវកម្មរបស់ខ្លួនដោយអនុវត្តតាមវិធានការសុខាភិបាលជាកំហិនក្រសួងសុខាភិបាលបានប្រកាសសម្រេចអនុញ្ញាតឲ្យបើកដំណើរការផ្សារទំនើបអ៊ីអនមួយឡើងវិញចាប់ពីថ្ងៃទី2ខែធ្នូនេះតទៅ ក្នុងនោះដែរបើយោងតាមការឯកភាពពីប្រមុខរាជរដ្ឋាភិបាលសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាប្រឹងថ្ងៃទី2ខែធ្នូឆ្នាំ2020នេះក្រសួងសុខាភិបាលក្រោយពិនិត្យសំណាក់មនុស្សជាង3200ម្នាក់អវជ្ជមានកូវីដ-19ទាំងអស់សូមប្រកាសតាមបណ្ដាញព័ត៌មានហ្វ្រេសញូសឲ្យបានជ្រាបថាក្រសួងសម្រេចអនុញ្ញាតឲ្យផ្សារទំនើបអ៊ីអនមួយ បើកដំណើរការឡើងវិញចាប់ពីថ្ងៃទី2ខែធ្នូនេះតទៅចាចាប់ពីថ្ងៃនេះតទៅក្រសួងសុខាភិបាលក៏ដូចជាប្រមុខរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យផ្សារទំនើបអ៊ីអនមួយបើកដំណើរការជាធម្មតាវិញហើយបន្ទាប់ពីធ្វើការបិទរយៈពេលប្រមាណថ្ងៃមុខនេះដោយសារតែការធ្វើសំណាក់ទៅលើមនុស្សជាង 3000នាក់រកឃើញថាអវជ្ជមានជំងឺកូវីដ-19ដូច្នេះហើយបងប្អូនមិនបាច់មានការព្រួយបារម្ភក្នុងការដើរផ្សារទំនើបអ៊ីអនមួយទៀតឡើយបងប្អូនអាចទៅទិញអីវ៉ាន់ញ៉ាំអាហារបានធម្មតា